nhưng mà chơi thoát ជំរាបសួរអ្នកនាងគ្នាវត្តត្រឡប់មកជួបខ្ញុំជាថ្មីម្ដងទៀតបាទភេងបូឡូញហ្នឹងឯងអ្នកនាងថ្ងៃនេះខ្ញុំមានវីដេអូប្រេងមួយលក្ខណៈថាខ្ញុំជាវាទៅជាអ្នកឲ្យគេថតទៅអញ្ចឹងណាដូចអ្នកនាងបានមើលលើក្បែរវីដេអូអញ្ចឹងហ្នឹងឯងឥឡូវចង់ដឹងថាវីដេអូទៅជាយ៉ាងណាវាលយយ៉ាងណាតោះទៅទស្សនាមកខ្ញុំអ្នកនាង Let's go ជួយថតទៅខ្ញុំទីមួយអូនអើយជួយថតទូបងតិចមកអូខេបងអូខេអូមីមអូខេអូមីមអូខេអូខេមួយអីឈប់ឈប់ឈប់មួយពីរបីលងើបចង់ជួយខ្ញុំត្បិនទីជួយថតរូបខ្ញុំតិចមកចែស្អាតជួយថតឲ្យបងមួយមែនហ៎ខ្ញុំលងស្រឡាញ់ស្រឡាញ់ស្រឡាញ់គេមែនហើយអោស្នេហ៍អើយស្នេហ៍អើយស្នេហ៍អើយស្នេហ៍អារុំរត់អោមេឃអើយមេឃទីអីទី
អីអេជួយថតទៅទីមកហ៎ដោស្អាយអត់ហ៎ហ៎ฮะคนชายดูไอ้ตัวนั้นนะจิตทอดที่ไอ้ช่วยทาถูกน้ำมวยมั้งมองช่วยทาก็ได้คือแก่นมันไม่ต้องไว้ตำตาชื่อเจ้าอย่างทอดให้มันสดจะทอดท้องจะบ่อซาบไม่ทอดได้กันเออยังมาจะทอดทำไมถ้าอัดยูเต้เจ้าเจ้าเจ้าអ្នកនេះវីដេអូយើងគឺត្រូវបានបញ្ចប់ហើយបាទអរគុណខ្លាំងមែនទែនដែលបានទស្សនាវីដេអូនឹងតាំងពីដើមរហូតដល់ចប់បាទបើសិនជាស្រឡាញ់ចូលចិត្តវីដេអូមួយហ្នឹងអ្នកនេះជួយ like អ្នកមួយទៅជួយ share អ្នកមួយទៅហ្នឹងហើយហើយបើសិនជាចង់ឲ្យខ្ញុំធ្វើប្រេងពីអវ័យចង់ឲ្យខ្ញុំធ្វើម៉េច comment នៅខាងក្រោមហ្នឹងមកហ្នឹងហើយអរគុណច្រើនជួបខ្ញុំនៅវីដេអូក្រោយបាទ